ទៅឃើញទស្សនភាពកោះត្រល់បំណាច់តែយើងនិយាយពីរឿងកោះត្រល់យើងត្រូវតែមានរូបភាពខ្លះខ្លះវាមិនបានគ្រប់ជ្រុងជ្រោយទេអូបើឲ្យថតទៅច្រើនណាស់បាទអូខេហើយអ្វីដែលយើងដឹងនោះទៅដល់ទីនោះប្រជាពលរដ្ឋខ្មែរយើងគាត់នៅក្នុងពតិចារចាស់ចាស់ខ្មែរយើងនៅក្នុងគាត់បានប្រាប់យើងត្រុសត្រុសខ្លះថាការពិតទៅកោះត្រល់នេះកាលពីដើមម៉ោនគឺវាជារបស់ខ្មែរពិតប្រាកដមែនហើយបាទក៏ប៉ុន្តែនៅលើកោះត្រល់ហ្នឹងចំនួនតាំងពីចំនួនបរាំងតាំងពីចំនួនបរាំងនៅគ្រប់គ្រងណាបាទតាំងគ្រប់គ្រងដំបូងហ្នឹងគឺមានជនជាតិចិនម្នាក់បាទទៅគ្រប់គ្រងធ្វើជាមេកន្ទ្រាញនៅក្នុងខ្ញុំភ្លេចឈ្មោះបាត់ហើយធ្វើជាមេកន្ទ្រាញនៅក្នុងហើយរដ្ឋអំណាចចវាយខេត្តកំពតរបស់យើងនេះបានប្រគល់ឲ្យមេកន្ទ្រាញនឹងគ្រប់គ្រងប្រមូលសួយសាអកជំនាន់នោះគេហៅសួយសាអកប្រមូលពុនដាត្រាភាសីហ្នឹងណាយកមកប្រគល់ឲ្យចវាយខេត្តកំពតរៀងរាល់ឆ្នាំអីចឹងទៅហ្នឹងហើយដោយសារតែចវាយខេត្តកំពតហ្នឹងចំនួននោះពិបាកនឹងធ្វើដំណើរពួកខ្មែរយើងហ្នឹងមិនសូវប្រកែទេអារឿងជើងទឹកជើងតោយ៉ាងហ្នឹងមិនសូវអញ្ចឹងក៏ចេះតែសោះអង្គើយណាសោះអង្គើយមិនសូវជាបានទៅត្រួតត្រាគ្រប់គ្រងដែនកោះនោះទេគប់ជួននៅពេលនោះដោយសារតែកោះត្រល់ហ្នឹងវាមានភោគផលធម្មជាតិល្អបាទល្អគេរកស៊ីមានបានណាដូចយើងបានជម្រាបអញ្ចឹងគឺវាមានតាំងពីផលនេសាទមានតាំងពីត្បូងគុជមានតាំងពីព្រៃឈើមានតាំងពីឈើគេហៅថាក្លំបាទឈើក្លំក្លំក្លំច័ន្ទគឺស្នាយហ្នឹងគាត់នៅកោះត្រល់ហ្នឹងសម្បើមដៃមែនតើវាជាសម្បត្តិធម្មជាតិមហាសាដល់អញ្ចឹងទៅក្ដុំពីចិនហ្នឹងបាទបាទក្ដុំពីចិនហ្នឹងវាចិត្តតែល្បីឈ្មោះដល់ទៅល្បីឈ្មោះពួកចៅសៀមចេះតែលើកតបមកតាមសំពៅមកអុកឡុកមកប្លន់មកធ្វើបាបអាដែងនៃប្រជាពលរដ្ឋខ្មែរយើងនៅកោះត្រល់ហ្នឹងជារឿយរឿយបាទដល់រឿយរឿយទៅមេកន្ទ្រាញខ្មែរយើងដែលជាជនជាតិដើជាជនជាតិចិននេះជាចិននេះណាមកពីស្រុកចិននេះតែតែគេដូចថាយើងច្វាយកោះហ្នឹងអញ្ចឹងណាបាទគ្រប់គ្រងដែនកោះហ្នឹងរត់ទៅពឹងខាងវៀតណាមវិញនៅទៅចេះរត់ទៅពឹងកងទ័ពខាងវៀតណាមហ្នឹងឲ្យគេមកជួយការពារកោះត្រល់ហ្នឹងដោយសារតែគាត់ពីខាងខ្មែរយើងច្បាយខេត្តកពតយើងហ្នឹងគឺខ្ជិលមិនដាក់កងទ័ពមិនដាក់កម្លាំងអីទៅការពារទេណាអ
្នឹងបើតាមតែគេទៅទៀតមកអញ្ចឹងណាខ្មែរយើងគាត់និយាយអញ្ចឹងហ្នឹងហើយដល់ទៅយូរយូរទៅអាការងាររដ្ឋបាលគេហៅថាគប់ក្រុងរដ្ឋបាលហ្នឹងវាទៅជាទម្លាប់មួយបុគ្គលបងពុនសួយសាកកឲ្យទៅវៀតណាមវិញទៅខេត្តហាទៀងណាវាទៅចេះបាទអញ្ចឹងហ៎ប្រជាជនខ្មែរយើងទេរស់នៅលើកោះត្រល់ហ្នឹងតែយើងចេះតែប្រគល់សួយសាកដើម្បីឲ្យខាងវៀតណាមហ្នឹងគេមកជួយការពារកុំឲ្យពួកថៃហ្នឹងវាចេះតែមកឈ្លានពានចេះតែមកធ្វើបាបហើយខាងវៀតណាមគេពូកែហាងតបជើងទឹកគេពូកែណាទូកសំពៅសំប៉ានគេហ្នឹងតបគេហ្នឹងគេក៏មកជួយការពារទៅអារឿងដើមរឿងវាអញ្ចឹងហើយរូបតាហ្នឹងមានគេឆ្លាក់មានគេឆ្លាក់រូបតាហ្នឹងទុកនៅអានឹងខេត្តហាទៀងហ្នឹងបាទតាហ្នឹងឈ្មោះស្អីទេខ្ញុំភ្លេចឈ្មោះបាត់ទៅការនិយាយលើមុនវាជានឹងតែឃើញនឹងមានប្រិមិត្តណាជួយចាំអាហ្នឹងក៏ជួយខំបានមកណាឈ្មោះតាហ្នឹងឈ្មោះពីរម៉ាត់ទេបាទអញ្ចឹងហ៎ហើយនៅលើកោះហ្នឹងយើងក៏បានទៅទស្សនាកន្លែងមជ្ឈមណ្ឌលមួយទៀតអានឹងគេហៅថាវិជគុកតាំងពីជំនាន់បារាំងគុកហ៎គុកសម្រាប់គេដាក់ពួកអ្នកទោសវៀតណាមអ្នកទោសវៀតណាមអ្នកទោសនយោបាយដែលងើបឡើងតស៊ូងើបឡើងស្អីស្អីតស៊ូជាមួយបារាំងណាយល់ទេជាមួយបារាំងងើបចង់បានឯករាជ្យពីបារាំងគឺហ្នឹងហ៎ហ្នឹងហ៎ហ្នឹងហ៎បេសឡាគាត់ខមមិនតាម៉ាក់គូត្រូវហ៎អរគុណណាបាទតាហ្នឹងឈ្មោះម៉ាក់គូត្រូវហើយបាទអរគុណអ្នកឃើញអូអ្នកឃើញអ្នកឃើញអរគុណច្រើនអរគុណច្រើនណាអរគុណណាឈ្មោះម៉ាក់គូហ្នឹងហើយចិត្តហ្នឹងឈ្មោះម៉ាក់គូបាទគេក៏បាននេះគេកសាងវត្តនេះអាគេកសាងនេះពីមួយធំគេទុកឲ្យយើងមើលជាប្រវត្តិសាស្ត្រណាបងប្អូនមើលទីទៅណានេះអូច្បាយខែកពតពេលនោះឈ្មោះញៀនធៀងហ៎អូអរគុណណាស់បាទលោកមាសសៀមនេះមិនមែនអ្នកទូខ្មែរយើងទេណាអ្នកទូវៀតណាមអ្នកតស៊ូជនជាតិវៀតណាមដែលរើបំរាស់ពីបារាំងពីអាមេរិកកាំងអីហ្នឹងគឺថាគេយកទៅទុកនៅកោះត្រល់ហ្នឹងឯងហើយគេសាងជារូបសំណាកអញ្ចឹងគេស៊ីម៉ង់ណាហើយឲ្យយើងទៅទស្សនានៅសារមន្ទីរនិយាយទៅគេហៅថាសារមន្ទីរណាមើលទៅណាកូនខ្មែរវាមិនខាតបងអីទេណាអូ
ៃសិប្បកម្មគេឲ្យអ្នកទោសហ្នឹងមកធ្វើការងារយល់អាហ្នឹងគេហៅសិប្បកម្មណាគេឲ្យធ្វើការណាមានកន្លែងសិល្បៈមានអីសុបតែជាអ្នកទោសណាអ្នកទោសឲ្យតែប្រជាជនវៀតណាមតាំងពីជំនាន់តស៊ូជំនាន់បារាំងបាទគេយកទៅឃុំឃាំងនៅលើកោះត្រល់នោះឯងបានន័យថាកោះត្រល់ហ្នឹងវាស្ថិតក្នុងការគ្រប់គ្រងរបស់រាជនៃវៀតណាមហ្នឹងតាំងពីជំនាន់បារាំងនោះមកអរគុណណាបើសិនជាប្រិមិត្តព្យាយាមបានជួយแชร์ម្នាក់ម្ដងទៀតបាទលោកញៀនធៀងច្វាយខេត្តកពតជំនាន់នោះត្រូវបងប្រាក់អត់លោកអ៊ំចូលមើលកន្លែងហ្នឹងហ្វ្រីទេបាទអត់មានបងប្រាក់អីទេបាទអត់ទេហ្នឹងគេហៅថាពួកអ្នកតោហ្នឹងគេលងដីណាបានទៅដល់ខាងនោះចេញហួយតាពុណាលងដីនេះផ្លូវក្រោមដីដែលអ្នកទោសក៏ចំនួនអាមេរិកកាំងហ្នឹងវានាំគ្នាលងមានថាយើងពេលដែលយើងលងដីហ្នឹងគេមកមកប្រដៅធ្វើយើងអត់អីព្រោះហ្នឹងគេស្លាប់ចោលហើយតែគេតន់បើមិនលងចេញអញ្ចឹងបាញ់រួចណែដល់លងបានសម្រេចមកវាមានតែនាំគ្នាចេញក្រៅរបងហើយនាំគ្នារត់ខ្ញុំអត់ចេញបានទេតែយើងគាត់ជិះមកណែលងដីហើយរត់ហ่ะអូខេនេះប៉មយាមរបស់គេអូខេណាឥឡូវនេះយើងចង់បញ្ជាក់ជូនដល់បងប្អូនកូនក្មួយក៏ដូចជាប្រិយមិត្តទាំងអស់គ្នាឲ្យបានដឹងអំពីរឿងប្រវត្តិពិតពិតថាតើកោះត្រល់នេះវាបាត់ទៅដោយរបៀបម៉េចយើងវាសោកស្ដាយដោយសារតែប្រវត្តិសាស្ត្រខ្មែរយើងវាអត់មានអ្នកចងក្រងទុកដាក់សោះអញ្ចឹងហើយវាអាចធ្វើឲ្យអ្នកណាក៏ចេះតែអាចកលៃបានអ្នកណាក៏ចេះតែពោលកើតគេនឹកឃើញអីគេថានឹងទៅយល់ដែរទេក៏ប៉ុន្តែអង្គប្រុសប្រាជ្ញរបស់យើងព្យាយាមលើកហេតុផលខ្លះខ្លះមកបញ្ជាក់ជូនគឺយើងមានភស្តុតាងមួយដែលអាចបញ្ជាក់ឲ្យកូនខ្មែរទាំងអស់គ្នាបានដឹងថាកោះត្រល់នេះពុំមែនទើបតែនឹងបាត់បង់ទៅដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកសញ្ញាឲ្យគេក្នុងអំឡុងឆ្នាំ1980ផ្លាយនេះគឺពុំមែនសោះឡើយយើងមានភស្តុតាងភស្តុតាងហ្នឹងគឺយ៉ាងម៉េចគឺជាសម្ដីរបស់លោកខៀវសំផន
ដែលបច្ចុប្បន្ននេះគាត់មិនទាន់ស្លាប់ទេតាខៀវសំផនហ្នឹងគឺគាត់នៅក្នុងគុកខ្មែរក្រហមនៅឡើយអូខេគាត់បានធ្វើបទសម្ភាសន៍មួយប្រាប់ទៅអ្នកកាសែតថាហេតុអីបានជាក្នុងរបបកម្ពុជាប្រជាធិបតេយ្យវាក៏ស្រាប់តែផ្ទុះសង្គ្រាមជាមួយនឹងប្រទេសវៀតណាមហ្នឹងអាហ្នឹងជាភស្តុតាងបញ្ជាក់ថាពូសម័យប៉ុលពតមិនឆ្នាំ75មក79មិនយ៉ាងក៏ប៉ុន្តែខៀវសំផនគឺគាត់បានអះអាងរួចជាស្រេចនៅពេលដែលគាត់បានឈ្នះរបបសម័យលន់នល់ហើយគឺកោះត្រល់នោះមិនមែនស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសខ្មែរទេសម័យអពតគាត់អះអាងយ៉ាងគាត់ថាមិនមែនទេគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់វៀតណាមក៏ប៉ុន្តែក្រោយពេលជ័យជំនះ17មេសាឆ្នាំ1975រួចរំលងបានប្រហែលជាមួយឆ្នាំ76ស្រាប់តែវៀតណាមនេះគេធ្វើបដិវត្តមួយស្អីគេចេះបដិវត្តមួយគឺគេធ្វើអោសានវាតអាខ្សែបន្ទាត់ព្រៃវិជីស្អីទៅដែលហៅថាខ្សែបន្ទាត់ព្រៃវិជីតាខៀវសំផនក៏បានអត្ថាធិប្បាយប្រាប់យើងថានៅពេលដែលបារាំងមុននឹងចាក់ចេញពីជ្រោយឥណ្ឌូចិនយើងនេះគេបានគូសខ្សែបន្ទាត់ព្រេវិយេមួយដើម្បីកំណត់ដែនទឹករវាងប្រទេសកម្ពុជានិងប្រទេសវៀតណាមគូសដោយបារាំងគេគូសអាដែនគោកហើយតែគេនឹកគូសបន្ទាត់ដែនសមុទ្រមួយទៀតដើម្បីបែងចែកព្រំដែនសមុទ្រនឹងការពិតស្ថានភាពទឹកសមុទ្រចង់ជំរាបប្រិយមិត្តថាកោះត្រល់រវាងកោះត្រល់មកខេត្តកំពតគឺជិតជាងពីកោះត្រល់ទៅហាទៀងបងប្អូនយល់ខ្ញុំនិយាយចឹងហ៎ជិតជាងដល់សឹងតែ2ដងគុណនឹង2ដងបើថាពីកោះត្រល់ពីកោះត្រល់មកកពតឧទាហរណ៍ណាថា25គីឡូបាទតែពីកោះត្រល់ទៅហាទៀង50គីឡូវាឆ្ងាយជាងក៏ប៉ុន្តែកោះត្រល់ហ្នឹងដូចយើងបាននិយាយអញ្ចឹងគឺបារាំងគេបានកាត់អាកោះត្រល់ហ្នឹងឲ្យខាងប្រទេសវៀតណាមគេគ្រប់គ្រងយកពុនយកដើមនឹងតាំងពីរាជណាមកនោះឃើញទេបាទក៏ប៉ុន្តែបារាំងគេនៅមានចិត្តមេត្តា
ដល់ប្រទេសកម្ពុជាយើងដោយសារស្ថានភាពទឹកជំរៅទឹកពីខេត្តកំពតយើងណាកែបកំពតហ្នឹងព្រោះពីដើមមកអត់មានខេត្តកែបទេមានក្រុងកែបទេកែបហ្នឹងវាស្ថិតនៅក្នុងអរិញណែខេត្តកំពតដែរពីកំពតកែបហ្នឹងវាទៅបុកមកកោះត្រល់ហ្នឹងវារាក់ពិបាកក្នុងការចេញទៅសមុទ្រក្រៅក៏ប៉ុន្តែវាតទៅគៀកដល់កោះត្រល់ទៅវាមានជំរៅគេហៅឃ្លងសមុទ្រទៅវាមានជំរៅអាចឲ្យខាងភាគីខ្មែរយើងហ្នឹងវាមានលំហសមុទ្រចេញចូលទៅក្រៅប្រទេសបងប្អូនយល់អត់ចឹងហើយទៅបរាំងគេគូអាបន្ទាត់ព្រេវិយហ្នឹងឲ្យទៅគៀកកោះត្រល់បងប្អូនធ្លាប់តែឃើញគំនូសព្រេវិយហ្នឹងពណ៌ក្រហមគូសចេញពីដីគោកទៅរត់សំដៅទៅកោះត្រល់ហើយបានខ្វៀលខ្វៀលងេងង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 ទៅគៀកកោះត្រល់ដើម្បីឲ្យប្រជានេសាទខ្មែរយើងនេះអាចធ្វើដំណើរចេញចូលទៅសមុទ្រខាងក្រៅវាកើតឃើញទេអូខេតែដល់តពេលឆ្នាំ76ហ្នឹងខាងប្រទេសវៀតណាមនោះគេរំលាយអានឹងចោលគេរំកិលអាបន្ទាត់ព្រះវិញ្ញាណឲ្យមកគៀកនឹងខេត្តកំពតយើងដល់អញ្ចឹងយើងវាអត់មានច្រកដើរវាអត់មានច្រកចេញចឹងហើយទើបបានជាខៀវសំផនគាត់និយាយថានេះហើយជាហេតុផលដែលផ្ទុះអាវុធវាកើតសង្គ្រាមដោយសារអាបន្ទាត់ព្រះវិញ្ញាណនឹងឯងអូខេអញ្ចឹងណាអូខេអញ្ចឹងសូមបងប្អូនស្ដាប់បន្តិចណានេះស្ដាប់ការលើកឡើងរបស់ខៀវសំផនដោយការប្រុងប្រយ័ត្នតែមែនតើពីព្រោះសម្លេងគាត់លឺតិចណាអូខេណាឆ្នាំ75 76
ាយណាដាក់ឲ្យសារវិទ្យលើខ្មែរក្រហមអំពីគងដែនសមុទ្រខ្សែមិនគាត់វិញអានឹងឯងបតាមិនបានថាបតាគូវរឿងមិនដឹងមានសោះរឿងអាខ្សែព្រៃទីនោះអត់ទៅមានបើគេកើតឲ្យមានតាមទៅមានរឿងតែគេមានឱកាសអនុវត្តយុទ្ធសាស្ត្ររបស់គេពូយល់ដែរអញ្ចឹងឥឡូវរឿងញ៉ាំខ្សែរត់លើទៅរឿងញ៉ាំរឿងខាងបានចរចាគ្នាការចំណងប្រគល់ណាចំណងសម្ដេចជីវិតហើយណាគឺនោះប្រគល់ណាលោកគ្រីមទៀតថាឲ្យអ្នកដែលច្បាំងគ្នានៅជាប់នឹងកម្ពុជាទាំងអស់ប្រកាសជាអឡារឹកទទួលស្គាល់ព្រំដែនបច្ចុប្បន្នកម្ពុជាហើយមិនត្រឹមតែប្រកាសទេគណៈប្រតិភូរណសិរ្សរបស់ជាតិវៀតណាមខាងត្បូងឆ្នាំ1975វៀតណាមក៏បានរំដោះកម្ពុជាក៏បានរំដោះទាំងអស់គ្នានឹកស្មានថាប្រទេសទាំងពីរនឹងបានសុខសន្តិភាពជារៀងរហូតហើយហើយនឹងមានការតាក់ទងទៅមករកគ្នាក្នុងឋានៈជាប្រទេសជិតខាងគូផងរបស់ជំនួយគ្នាដោយសុខសន្តិភាពប៉ុន្តែឆ្នាំ75បានម្ដងឆ្នាំ76វៀតណាមដាក់អូសានសំយុលសំលោកគ្រូជ្រាបថាមិនបានខ្ញុំហៅអូសានវិញនេះសំយុលជ្រាបពីព្រោះដែលយើងតែវៀតណាមទៀងទាឲ្យកែប្រែព្រំដែនទឹកឲ្យកែប្រែខ្សែបន្ទាត់ប្រេវីបដិសេធមិនព្រមទទួលខ្សែបន្ទាត់ប្រេវីជាខ្សែបន្ទាត់ព្រំដែនដែលបែងចែកទំនានទឹករវាងប្រទេសទាំងពីរនេះនេះជាអូសានវិញវាមិនមែនជារឿងធម្មតាទេមិនបានខ្ញុំថាអូសានវិញសូមជម្រាបថានៅមុខកែបនៅមុខកំពតទឹកនារៈណាបើពោតាមទឹកនឹងអត់ដាទេលូត្រាតែទៅដល់ចិត្តកោះត្រង់បានទឹកវាជ្រៅមិនដេញបើកបបានអាយខ្សែមិនទៅព្រីនេះវាត្រូវចូលទៅគៀកក៏ត្រង់ចឹងហើយពីព្រោះកាលនោះលោកព្រីនេះលោកពុកសម្រាប់បែងចែកការគ្រប់គ្រងជារដ្ឋបាលនៅឡើយទេមិនទាន់យកអានឹងជាទៅជាព្រំដែនទេបន្តែដើម្បីឲ្យកម្ពុជាក៏មានដែលទៅទឹកសមុទ្រដើម្បីបោះបោបានផងវៀតណាមក៏បើកមានទឹកសមុទ្របោះបោបានផងវៀតណាមនោះមិនបាច់និយាយពីមក
ចាំតែមកបើកប្រនៅកន្លែងនេះទេកន្លែងផ្សេងទៀតវៀតណាមលំហសមុទ្រចេញចូលតាមចិត្តតាមណាក៏បានដែរណ៎លើទេប្រិមត្តបើចង់បើកផ្លត្រង់មុខកែបត្រង់ពុកមុខកពកលុះត្រាតែខ្សែបន្ទាត់រេរៀនទៅទៅគៀកក៏ក្រង់ណាបានជំនួយមកមានតាគុកសាយបន្ទាត់នឹងហើយក៏ខ្ញុំសូមគុកជំនាញបញ្ជាក់ដែរអាទីមួយតាពីចំនួនសម្ដេចព្រះនរោត្តមជាគ្រប់គ្រប់ប្រទេសហើយក្នុងសង្គ្រាមពេលនោះវៀតណាមទាំងវៀតណាមខាងជើងទាំងវៀតណាមអរគុណគឺថាអាណាចក្ររំដោះជាតិវៀតណាមកម្ពុជាបានប្រកាសជាអរឡារឹកទទួលស្គាល់ហើយថាព្រំដែនបច្ចុប្បន្នរបស់កម្ពុជាណាឃើញទេហើយលើសារបន្ទាប់រីនេះទៀតមានការចរចាមានការជួបគ្នារវាងគណៈប្រតិភូរណាចក្ររំដោះជាតិវៀតណាមនឹងបើកទូរបស់កម្ពុជាខាងផ្នែកសម្ដេចព្រះនរោត្តមទេវរាជថាហើយមានការប្រងព្រៀងគ្នាច្បាស់លាស់អស់ហើយទទួលយកខ្សែបន្ទាត់រេញនេះថាជាខ្សែបន្ទាត់បែងចែកគុកអានសម្បត្តិប្រទេសទាំងពីរដូចជាដូចមិនត្រូវមានរឿងនោះទេអលោកស្រាប់តែវៀតណាមមកលើកឲ្យមកលើកថាមិនទទួលព្រំដែនសាខាទទួលសារទៅវិញជាព្រំដែនដើម្បីបែងចែកព្រំដែនទឹកជាមួយកម្ពុជាមិនបានទេហើយខ្ញុំសូមសំអាងរឿងនេះតាមសភៅរបស់លោកបែនកណ្ណមានចំណងជើងថារបបពលពតទំព័រ115នេះជាកំណត់ហេតុដែលប្រតិភូខ្មែរដែលប្រធានប្រតិភូខ្មែរមករៀបការជួបគណៈអចិន្ត្រៃយ៍បកគុំនេះកម្ពុជាណាលើកប្រិមត្តឯកសារនេះគឺយល់ថាជាឯកសារគន្លឹះដើម្បីពិនិត្យតើនឹងអាខូលណាជាណងអាត្រឹមត្រូវណាណាមានអបាយកោយើងលើទាំងអស់គ្នាគ្មានអ្នកណាច្បាស់លាស់
ជាងខៀវសំផនទេហើយឯកសារនេះខ្ញុំគិតថាវាមានតម្លៃមហាសាលសម្រាប់ទុកឲ្យកូនខ្មែរយកទៅត្រិះរិះពិចារណាអញ្ចឹងយើងចាប់ផ្ដើមរួមគិតខ្មែរក្រហមរលាយទៅបាត់ថ្ងៃទី7ខែមករាឆ្នាំ1979ក៏ប៉ុន្តែបងប្អូនដឹងទេភាគីខាងវៀតណាមនេះគេនៅតែមិនព្រមរំកិលទៅរកអាខ្សែបន្តព្រៃវិហារចាស់ទេរហូតមកដល់វិបែកទីក្រុងភ្នំពេញឆ្នាំ79ហើយ80ហើយ81 82 83 84 85ហើយនេះបងប្អូនអាចនៅចងចាំបានអ្នកណាដែលរស់នៅមជ្ឈនីខាងខេត្តកំពតកែបទូកនេសាទអំឡុងពេលនោះខ្ញុំនិយាយម្ដងទៀតពីអំឡុងប្រហែលជាពី79ទទួលនាង85ហ្នឹង85 86បងប្អូនហ្នឹងមិនហ្នឹងទូកនេសាទខ្មែរយើងណាគឺថាចេញផុតតាពីដែនសមុទ្រយើងចេញតែបន្តិចទៅតែហ៊ានចូលត្រឹមតាពាក់កណ្ដាលកោះត្រល់ហ្នឹងណាគឺយួនចាប់បើមិនចាប់ក៏បាញ់កំតិចថាទូកនេសាទយើងដែរចាប់ទូកនេសាទយើងមិនចេះតិចទូកទេហើយយកប្រជាពលរដ្ឋខ្មែរយើងណាអាចឆ្នាំ8ផ្លាយហ្នឹងដែលគេហៅថាកម្ពុជាវៀតណាមម៉ឺនឆ្នាំហើយហ្នឹងមានបងប្អូនណាចាំបានអត់ជួយខមមិនមកអត់អាចរត់ទៅតាមអាបន្ទាត់ព្រៃវិជាចាស់ទេអត់បានទេយួនគេថាអត់ចេញផុតតាពីដែរពីកពតទៅតា5 6គីឡូហ្នឹងគេថាចូលទឹកដែនសមុទ្របោះវៀតណាមបាត់ហើយគេចាប់យើងណាមានបងប្អូនណាចាំមានមើលជួយកមិនបន្តិចមកនេះជាការពិតណាក៏ប៉ុន្តែនេះក្រោយពេលដែរអានេះការសន្និដ្ឋានរបស់ខ្ញុំឯងដោយសារតែប្រហែលជាមានអន្តរាគមពីសហភាពសូវៀតដោយសារតែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយើងហ្នឹងបងប្អូនចាំឯងរឿងប៉ែនសវណ្ណចាំឯងរឿងប៉ែនសវណ្ណរឿងច័ន្ទស៊ីដែលខ្ញុំបានលើកគឺយើងអត់អាចបំភ្លេចបានទេភាគីសហភាពសូវៀតពេលនោះក្នុងប្លុកកុម្មុយនីសផ្នែកខាងសហភាពសូវៀតហ្នឹងគឺវៀតណាមគឺនៅក្រោមឥទ្ធិពលរបស់សហភាពសូវៀតហើយសហភាពសូវៀតហ្នឹងគឺនៅគ្រប់គ្រងប្រទេសខ្មែរយើងដែរអញ្ចឹងខ្ញុំប្រើពាក្យថាទំនងទេណាហ្នឹងខ្ញុំប្រើពាក្យថាទំនងទេទំនងជាមានបទអន្តរាគមឬក៏ការបង្ខំអ្វីមួយពីភាគីសហភាពសូវៀតទៅរដ្ឋាភិបាលទីក្រុងហាណូយណែទៅបង្ខំឲ្យវៀតណាមហ្នឹងព្រមចុះកិច្ចព្រមព្រៀងសន្ធិសញ្ញាជាមួយនឹងរដ្ឋាភិបាលទីក្រុងភ្នំពេញយើងនេះ
ដើម្បីរំកិលខ្សែបន្ទាត់ព្រះវិញ្ញាណនឹងឲ្យចូលកន្លែងដើមវិញដែលសូម្បីតែខៀវសំផនក៏គាត់អត់អាចនិយាយបានជាមួយនឹងភាគីវៀតណាមទេគឺអត់ទេត្រូវផ្ទុះសង្គ្រាមផ្ទុះសង្គ្រាមដោយសារតែអាព្រះវិញ្ញាណនឹងឯងវៀតណាមរុញចេញពីកោះត្រល់មកមកគិតជាមួយនឹងខេត្តកពតឯខាងអពតខាងភាគីកម្ពុជាប្រជាធិបតេយ្យយើងប្រឹងច្រានទៅសម្ដៅទៅគៀកកោះត្រល់វិញចុងវានៅប្រទីងបតុងគ្នាសង្គ្រាមប្រទីងបតុងនេះតែមិញឈ្នះខាងភាគីវៀតណាមបងប្អូនយល់ទេអញ្ចឹងនេះទៅបានជាកូនខ្មែរម្នាក់នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគាត់អាចទៅចុះហត្ថលេខាអូខ្សែបន្ទាត់ព្រេវិយេដែលសំបីតែខៀវសំផនខ្មែរក្រហមក៏ធ្វើអត់បានឲ្យរុញទៅរកកន្លែងចាស់វិញបងប្អូនយល់ទេឃើញទេដែលពីដើមមកវាអត់ដែលមានហត្ថលេខាស្អីទេតាំងពីជំនាន់បរាំងមកគុះឲ្យចោលអញ្ចឹងទៅវាគ្មានគេហៅថាការចុះហត្ថលេខាជាផ្លូវការនិយាយតែមាត់សំបីតែលោកខៀវសុផនក៏គាត់និយាយថាគាត់តែនិយាយថាមាត់នំគ្នានិយាយថាអឺថែរក្សាយើងនឹងគោរពអាសតិសញ្ញាអាខ្សែបន្ទាត់ព្រេវិយេនឹងពីបរាំងដែលបង្កល់ទុកឲ្យជាតំណត់នំគ្នាថាតែអញ្ចឹងតែវាអត់មានជាលិលាក់អសោវាគ្មានជាសតិសញ្ញាចុះហត្ថលេខាជាផ្លូវការចឹងហើយទៅបានជារដ្ឋកម្ពុជានោះមករបស់យើងនោះដែលកាន់នងដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនណាលោកបានទៅចុះហត្ថលេខាបានត្រឹមតែមកទាញឲ្យទៅរំកិលកន្លែងចាស់វិញតែខៀវសំផនចង់បានឲ្យទៅកន្លែងចាស់វិញធ្វើអត់បានទៅលើកទួបងប់ទួបខ្មែរក្រហមមិនមែនតិចមិនមែនតិចរយតិចពាន់អ្នកទេសង្គ្រាមដើម្បីរុញខ្សែបន្ទាត់ព្រៃវិញ្ញាណទៅកន្លែងចាស់វិញណាក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមិនត្រឹមតែប៉ុណ្្នឹងទេមិនត្រឹមតែរុញអាបន្ទាត់ព្រៃវិញ្ញាណទៅកន្លែងចាស់វិញណាបងប្អូនណាថែមទាំងស្នើសុំឲ្យកងទ័ពវៀតណាមដកចេញពីអាកោះពូរវៃអាកោះស្អីស្អីដែលនៅឆ្ងាយឆ្ងាយពីដើមអត់មានកងទ័ពខ្មែរយើងទៅនៅទេសិតតែកងទ័ពវៀតណាមគ្រប់គ្រងទៅអស់លើកោះពូរវៃបងប្អូនស្គាល់កោះពូរវៃសិតតែកងទ័ពវៀតណាមនៅទាំងអស់ទេពី79មកក្រោយមកនេះក្រោយពេលដែលយើងចុះអាសន្ធិសញ្ញានឹងហើយបានអាកោះពូលវៃអាកោះសេះអាកោះស្អីស្អីដែលនៅឆ្ងាយឆ្ងាយនៅឯលំហគៀកសមុទ្រអន្តរជាតិទៅនៅឆ្ងាយជាងកោះត្រល់ទៀតវាបានคลายទៅជាកន្លែងឈរជើងរបស់កងទ័ពកម្ពុជាយើងមកទល់នឹងបច្ចុប្បន្ននេះយល់ដែរទេអញ្ចឹងក្នុងនាមយើងជាកូនខ្មែរយើងត្រូវយល់អាកន្លែងនឹងឲ្យច្បាស់មិនមែនសន្ធិសញ្ញាឆ្នាំ1982-85នឹងគឺជាសន្ធិសញ្ញាកាត់កោះត្រល់ឲ្យទៅយួនទេយល់ដែរអត់
កោះត្រង់នឹងយួនបារាំងគេកាត់ឲ្យយូរហើយតាំងពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននឹងលោកមិនទាន់កើតម៉ែយើងទាំងអស់គ្នានឹងកើតមិនទាន់ផងយ៉ាងម៉េចដែរខ្ញុំចង់បំភ្លឺចំណុចហ្នឹងយល់ហើយនៅវាជាគុណសម្បត្តិដ៏មហាសាលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកប្រឹងស្រែក5ម៉ោងនៅក្នុងរដ្ឋសភាដើម្បីឲ្យតំណាងរាស្ត្ររបស់អាមាសៀសំរាំងស៊ីនេះវាយល់ព្រោះការនោះវារំពើតរំពើនខ្លាំងណាស់អំពីបញ្ហាសទ្ធិសញ្ញានោះហើយអាបំពេញបន្ថែមនេះក៏អញ្ចឹងដែរអាបំពេញបន្ថែម2005នេះក៏វាភ្ជាប់គ្នាពាក្យថាបំពេញបន្ថែមបាទលើកមុនយើងនិយាយគ្នាកាលពី8285យើងនិយាយគ្នាថាព្រមតាដាក់ប្រេងវិជ្ជាសមុទ្រនឹងទេខ្សែបន្ទាត់ពេលវិជ្ជាទេតែដល់អា2005នេះអានឹងត្រូវនិយាយគ្នាពីរឿងបញ្ហាអាព្រមដែនគោកទៀតបំពេញបន្ថែមពីមុននិយាយអតីតក៏មកបំពេញថែមអាគោកមួយទៀតដើម្បីយើងរកចំណុចទីតាំងដើម្បីបោះព្រមដែនបើយើងមិនបោះព្រំដែនទេអាយុនឹងវាចេះតែរំកិលយល់ដែរទេកូនខ្មែរទាំងឡាយអញ្ចឹងហើយបានជាខ្ញុំឃើញចេមសុកខ្លៅរបស់ខ្ញុំនេះនៅសហរដ្ឋអាមេរិកនេះគាត់បានសរសេរចេញមកគាត់ថាគាត់មានចេតនាចង់ឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលុបចោលសិទ្ធិសញ្ញាឆ្នាំ1982និង85នឹងចោលទៅខ្ញុំថាលុបបិចបាទលុបអានឹងហ្នឹងអានឹងចូលបត់លោកខៀវសុផនគាត់និយាយទៀតហ៎មានអីយកទៅអះអាងទៀតលុបអានឹងចោលយួនវាមិនកលចែកតែក្បាលចិត្តបាទហើយយើងប្រទេសទូចដែរអញ្ចឹងយើងឆ្ងល់ហើយថាស្អីគេហ៊ុនសែនមានឥទ្ធិពលអីរស់នៅក្រោមដង្កៀបតងតបវៀតណាមពេញបន្ទុកពីពេញផ្ទៃប្រទេសហេតុអីក៏អាចទៅនិយាយជាមួយនឹងភាគីវៀតណាមបានខ្ញុំបានលើកខាងដើមមិនបាញ់មិញខ្ញុំថាខ្ញុំមិនហ៊ានអះអាង 100% ទេខ្ញុំថាគ្រាន់តែសន្និដ្ឋានថាប្រហែលប្រហែលជាមានការគៀបសង្កត់ប្រហែលជាមានបាត់អន្តរាគមអ្វីមួយពីសំណាក់សហភាពសូវៀតក៏មិនដឹងអាហ្នឹងបងប្អូនពីបូសហភាពសូវៀតគេអត់ចង់ឲ្យវៀតណាមនេះចូលដាក់កងទ័ពមកលើទឹកដីកម្ពុជាហើយមានរូបភាពជាអ្នកឈ្លានពានកម្ពុជាទេសូវៀតគេចង់ជួយកម្ពុជាដោយស្មារតីសង្គមនិយមសាមគ្គីសាធារណរដ្ឋពួកកុម្មុយនីសពិភពលោកចេះជួយគ្នាមិនមែនឈ្លានពានគ្នាទេនេះគឺជាចំហពិតរបស់សហភាពសូវៀតបងប្អូនយល់ទេខ្ញុំបាននិយាយហើយពីរឿងបញ្ហាប៉ែនសុវណ្ណក៏សហភាពសូវៀតអត់សំបីចិត្តឲ្យប៉ែនសុវណ្ណមកគ្រប់គ្រងធ្វើជាអ្នកដឹកនាំស្រុកខ្មែរដែរបើមិនចាំបានសូមុនសូមួយនោះដែលខ្ញុំនិយាយរហូតដល់ចាន់ស៊ីចាន់ស៊ីក៏ត្រូវសហភាពសូវៀតហៅទៅប្រជុំទីក្រុងមូស្គូហើយស្លាប់នៅក្នុងទី8ទីក្រុងមូស្គូបាត់ដឹកយន្តហោះមកស្រុកខ្មែរវិញអយុលប៉ែនសុវណ្ណនិងចាន់ស៊ីគឺជាមនុស្សរបស់វៀតណាមទីក្រុងហាណូយតែសហភាពសូវៀត
ខ្ញុំចេះតែមានអារម្មណ៍ថាសហភាពសូវៀតបានជួយកម្ពុជាច្រើនណាស់រួមទាំងអាខ្សែបន្ទាត់ព្រៃវិយហ្នឹងផងដែរសុខថាវៀតណាមហ៊ានក្អកជាមួយនឹងសហភាពសូវៀតជំនាន់នោះហ៎មែនដែរទេអានេះយើងគាត់តែធ្វើការសន្និដ្ឋាននេះព្រោះវាអត់មានឯកសារអីឲ្យច្បាស់លាស់ទេណាបងប្អូនណាសូមឲ្យបងប្អូនជួយរួមគិតរួមពិចារណាយើងគ្រាន់តែចង់យកត្រឹមសមហេតុសមផលបានហើយចឹងហ៎សូមនេះយើងគ្រាន់តែចង់ទាញបញ្ជាក់ចំពោះបងប្អូនខ្មែរយើងភាគច្រើនក្មួយក្មួយចំនួនក្រោយសូមឲ្យយល់ឲ្យច្បាស់ហើយបើកចិត្តឲ្យទលាយទទួលស្គាល់ការពិតនៃប្រវត្តិសាស្ត្ររបស់កោះត្រល់យើងខ្ញុំគិតថាជូនត្រឹមតែប៉ុណ្្នឹងបានហើយការអះអាងរបស់យើងតើប្រិយមិត្តយល់ដូចម្តេចដែរណាហើយក៏សូមឲ្យខ្លៅជាមសុខឬមួយក៏មនុស្សខ្មែរដតៃទៀតដែលនៅឯក្រៅប្រទេសហើយចេះតែមានភាពអកតេជំវិញអាសទ្ធិសញ្ញាឆ្នាំ1982ហើយនឹងសទ្ធិសញ្ញា1985ហ្នឹងណាហើយចេះតែកងួរច្រមុះដាក់ការចោតប្រកាន់មកលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាអ្នកកាត់កោះត្រល់មិនមែនទេកោះត្រល់គឺបាត់យូរមកហើយដូចខ្ញុំរៀបរាប់តាំងពីអើយមកនោះបាត់យូរហើយបរាងកាត់ឲ្យយល់ទេអញ្ចឹងវាគឺជាមោទនភាពដែលយើងត្រូវលើកសរសើរដឹងគុណដឹងគុណណាដឹងគុណលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងដែលលោកបានរុញខ្សែបន្ទាត់ពេលវេលាឲ្យចូលទៅកន្លែងចាស់វិញដោយមិនបានបង្ហូរឈាមកងទ័ពខ្មែរយើងសំបីតែម្នាក់រួមទាំងអាចយកកោះពូលវៃកោះអីដែលវៀតណាមឈរជើងតាំងពី79មកយកមកឈរជើងទៅរាល់ថ្ងៃនឹងវិញប៉ណ្ណឹងល្មមសំចិត្តអ្នកទាំងអស់គ្នាយល់ដូចម្តេចដែរតោះសូមកំបានមកនេះសំណាងដែលយើងមានសម្ដីរបស់ខៀវសំផនមួយនៅកើហើហើបើគ្មានសម្ដីខៀវសំផនទេណាយើងប្រកាសជាឆ្លោះគ្នាងាប់តែសំណាងខៀវសំផនគាត់នៅកើហើហើគាត់មានជាសារសម្លេងមួយទុកជាប្រវត្តិសាស្ត្រឯកសារនេះគួរតែរៀបបណ្ឌិតសភាបងលោកសុកទូចយកទៅចងក្រងទុកទៅសម្ដីរបស់ខៀវសំផននេះពេលខៀវសំផនស្លាប់បាត់ទៅ50ឆ្នាំ100ឆ្នាំទៀតវាជាឯកសារប្រវត្តិសាស្ត្រដែលបញ្ជាក់ថាទឹកដីដែនកោះត្រល់មិនមែនទើបតែមកបាត់ឆ្នាំ1982ឬ85នេះឡើយអូខេទទួលយកបានទេប៉ុណ្ណឹងសំហេតុផលដែរអត់ខ្ញុំលើកតែប៉ុណ្ណឹងទេថាខ្ញុំមិនហ៊ានអះអាងថាត្រឹមត្រូវ 100% ទេតែក្នុងនាមយើងជាកូនខ្មែរយើងចង់បានសុភវិនិច្ឆ័យមួយ
យើងចង់បានភាពត្រឹមត្រូវមួយសម្រាប់កូនចៅរបស់យើងតែប៉ុណ្្នឹងទេ។